ឥឡូវកាត់ឡាវមែនអត់ផងកូនខ្មែរតែបងអូកូនខ្មែរណាបាទអត់មានកូនកាត់កូនអីទេណាអត់ទេកូនខ្មែរបាទស្រីម្នាក់ឈ្មោះបុសស្បាប៉ាន់ហ្នឹងហើយហ្នឹងឯងបុសស្បាប៉ាន់គាត់ហ្នឹងឯងចាំមិនថាបុសស្បាប៉ាន់ហ្នឹងគាត់កាត់ឡាវគាត់កូនខ្មែរកាត់ឡាវគាត់ប៉ាកែណាអូនស្រីហ្នឹងបាទជើងព្រោះប៉ាកែសំដាយឲ្យមុខក៏ស្អាតទៀតណាអីបុសស្បាគាត់ចេះភាសាច្រើនណាស់ភាសាចិនទៀតណាត្រូវឯងចេះចិនតែបងគាត់ថាយើងមិនទាន់ថាខ្លាំងហ្មងគាត់ថាបានហ្មងហ្មងហ្នឹងឯងនិយាយបងទីបីឈ្ងល់មិនជិះជាប់មិនអ្នកមកប្រែមចាញ់ទេបងចាហើយហៅទៅទៅលុយធ្វើហៅស្រុកខ្លួនបើស្រុកខ្មែរយើងរៀងក្តៅអញ្ចឹងណាហើយនេះចិនមកទៀតឥឡូវឈឺមកគាត់គាត់មិនទូកាឃើញគាត់និយាយអញ្ចឹងឃើញតែចិនបងមួយគេសំមើលទៅមើលដៃនេះសើស្លេះគាត់ស្លេះមកអញមកស្លេះឥឡូវបើសុំនិយាយចិនតិចមើលចាឥឡូវនិយាយថាអរគុណអីអញ្ចឹងណាជម្រាបសួរបងប្អូនអ្នកនេះអញ្ចឹងអូជំរាបអតីណាអតីចិត្តចិនណែតាបាទមកនិយាយពីអតីតិចមើលនេះហៅនេះហៅម៉ែមកហៅហៅសិសនេះនេះណាវ៉ាន់ហៅនេះនេះហៅលើតាពួកវាហិនហៅចេះអីទៅចេះແມ່ນតែលើបើបុកអីលើថាពូវាហត់ហោចតែអូឌីហោអូមកបន្តទៀតបន្តទៀតមែនអរគុណ sponsor ចាអរគុណ sponsor ណាយើងច្រឡំនិយាយលេខសៅទៀតណាច្រឡំរហូតមកស្លាច្រឡំរហូតហ្នឹងតែមែនតែដូចហាក់អាចយកជ័យអាយមានហត់ហោចមែនអត់តែយកស្រួលបូនតិចណាហ្នឹងហើយពីចាំតែម្ដងចាសាចន្ទេងយល់អាចាគឺមានអ្នកទុកអីឲ្យទៀតនិយាយលេងអត់ធៀបការងារមកយើងអូថ្ងៃនេះគឺថាចម្រុះពណ៌តែម្ដងណាគឺសិតតែនារីស្អាតស្អាតណាមានដូចជាអាយបាទកញ្ញាពើកកបីបាទមានកញ្ញាមណិតបាទមានកញ្ញាតៃហើយនៅខាងចណាណាមានប្តីពីរអត់ប្តីពីរណាបាទហើយចាំតិចទៀតយើងសុវេថាបន្តពីមានប្តីក្រោយប្តីយ៉ាងម៉េចអីចឹងណាចាប្តីគេមួយបាទហ្នឹងហើយបាទមួយចាតែតចោលមួយបាទហ្នឹងហើយតែប្តីស្រឡាញ់ប្តីខ្ញុំថាចិត្តទិញខោដូចមួយទៀតហើយអូយចានិយាយខ្លួនឯងអូនិយាយឡើងឯងបងហ្នឹងអូយឆ្ងល់ដល់លោកគ្រូទិញខោដូចគ្នាក្បែរលុយហើយលោករត់គ្នាដូចលុយហ្នឹងឡើងចាឲ្យតែប្តីស្រឡាញ់ទិញខោដូចឬក៏ក្បែរណាក្បែរនេះត្រូវអត់ទេបាទហ្នឹងហើយក្បែរលុយហ្នឹងសំខាន់ក្បែរប្រជាវត្តទេនឹងឲ្យចុះប្តីយើងឲ្យយើងចេះស្ដាប់ធម៌ស្ដាប់អីចឹងទៅបាទមកអរគុណលេចអរគុណដល់ sport ណាចាអរគុណតដល់ប្រជាវត្តប្រជានៅចិត្តនឹងយ៉ាត់មានណៃហើយងប់នេះអរគុណសិនបាទកុំឡងចាកុំឡងគេជិះគ្រឿងបាយដខែគុណស័ព្ទដៃដែលឈានមកគេនៅក្នុងប្រទេសកម្ពុជាតែម្ដងចាមានដំស្រាមាន power bank មានកាបលូធូហើយនិយាយទៅមានឆ្នាំងកេបសក់អីទៀតអញ្ចឹងប្រិមត្តអាចទៅរកទិញកុំឡងបាននៅក្រុមបញ្ចូលសាខាទូទាំងប្រទេសកម្ពុជាតែម្ដងឬក៏អាចតាក់ទងតាមលេខទូរស័ព្ទចាគឺ016 577 0075ចា016 772ចា777 075ចាអរគុណជាបន្តចាបងសាអរគុណត្រង់ខាងណាប្រាំបេបេប្រាំបេបេណាគឺជាផ្សាយត្រាស់គូដែលល្អសម្រាប់សុខភាពកូនរបស់លោកអ្នកណាបាទហ្នឹងហើយគឺមានគ្រប់វ័យសម្រាប់កូនកូនរបស់យើងតែម្ដងចាំលោកអ្នកកុំភ្លេចទិញហ្វ្រាំបេបេដែរទិញនៅក្នុងបណ្ដាទីផ្សារជាពិសេសពេលដែលកូនលោកអ្នកញ៉ាំហ្វ្រាំបេបេហើយគុំតន់អាដូអូគុំតន់អាបាចោសបកកប៉ុងគឺយើងទុកសន្សំរបៃដូយើផ្សាយត្រាស់គូហ្វ្រាំបេបេជាច្រើនណាចាំលេខទូរស័ព្ទរបស់ហ្វ្រាំបេបេគឺ02 809 7211 012 809 7211បាទបន្តទៀតបាទមកជីឡាចាសម្រាប់ប្រិមត្តគាត់មានបញ្ហាក្លិនមាត់ចានិយាយទៅគឺបាត់ខ្មិចបាត់អីអញ្ចឹងណានិយាយទៅគឺមាត់ស្អុយហ្មងចាបាទឯងតារតែមកជីឡាមកព្រោះនេះសាមកចាមកជីឡាគឺជាផលិតផលនាំចូលពីប្រទេសថៃហ្មងចាព្យាបាលអាការៈឈឺថ្មីស្ទើថ្មីឈាមតាមចាញ់ថ្មីរាស៊ីថ្មីនិងបំបត្តិក្លិនមាត់ចាតើតើតាមរយៈលេខទូរស័ព្ទមកជីឡាបានចាគឺ070ចាបង0671ចាសុំម្ដងទៀតបង012 816 671លេខឆ្នាំនេះមិញមកឆ្លាចាអរគុណបាទអរគុណតោះមកអញ្ចឹងស្រាប់លោកអ្នកដែលគាត់មានសំណួរស្នេហាផ្សេងៗណាគឺអាចតាក់ទៅមកខាង ABC បានណាយករួមខាងទទួលណាបាទនេះសុំខាងកញ្ញាតៃអីបាទតាមការឲ្យបងអញ្ញឹមរហូតដល់ឥឡូវអឺចាំបែកកាហើយគេមិនសុបាយចិត្តហើយគេពិបាកចិត្តលោកសាឡាគឺថាធ្លាប់ធ្លាក់ធ្លាក់តាមអូចអីមកខ្ញុំមិនដែរធ្លាក់តាមអូចទេនេះគេដេកសក់ពេកអត់ដេកតៃប្រាប់ថាទេមិនមែនទេអឺខ្ទើយហ្នឹងគេទៅលួចសរសៃប្តីបងម្ដងណាអូនបរិយាកាសលើកថាគាត់ប្តីលើកអតីតដល់គួយលើកគួយ
អីទៅក្រៃដូចថាដូចទឹកអស់មកដល់ពេលចិត្តបត់ទៅគេខ្ញុំមានស្ទាំងអស់មកដល់ពេលគេចង់គេលេខថាគេដូចគេចង់ដោះបាយកាហើយបាយខោតទៅខាងប្រុសគេលើកដាក់កូនលើកបង្អួចទៀតបាទនេះក្រៃបាត់មកចាប់បន្តអត់ទៅមិនដឹងថាពីការហើយអារម្មណ៍យ៉ាងម៉េចដែរគេតែទទួលបានអីចឹងណាអារម្មណ៍គេធម្មតាគេរីករាយគេមានក្តីសុខចាំមើលត្រូវហ្នឹងព្រោះអញចាំចង់ឲ្យប្រៀបធៀបមួយការឲ្យធន់មួយការឲ្យស្គមចាំងបាទមិនវិញអពីនេះបានអត់តែកាយកាត់តែនេះកាត់តែមានស្តាច់អាចណាស់ទៅទៅគេទៅរីករាយរីករាយមិនចំណាស់ចឹងខ្ញុំបាទនេះគេសុបាយអត់ទេបងសេងគាត់តែបងតែសោះគាត់ដឹងអានេះគេបន្ថែមទឹកអានោះគេយកទឹកចាអត់ទេបើអត់តែហាក់ចំណាស់ធម្មតាទេបើគាត់អារម្មណ៍យកកាកាហើយអារម្មណ៍យកកាកាហើយខំមកលើគាត់អុយអើយគេលើកព័ត៌មានអាឡូ ABC អូបងមិនចាំមកអាឡូ ABC ឡើងទៅអូយបងសារដល់បងអត់ទេបងសាលាគាត់ធ្លាប់អញ្ចឹងអញ្ចឹងតែគាត់ណាចេញមកគឺដឹងហ្មងអីអញស្អីអញហូតនេះផងចូលបាយបលិសាឆើអូនសាឡាគេធ្លាប់តាំងពីធ្ងោចឹងរហូតដល់ឥឡូវលែងធ្ងោហើយខ្លួនឥឡូវលូបារាត់សុំចាញ់បាយបតោចូលក៏បានអូនយន្តហាក់ចូលក៏បានទេឥឡូវតើគាត់លើយសុំសនួរសាឡាតែមិនដល់ស៊ីភុយចាញ់សាតើមកសនួរសាពីខាអតីសិនអីមានតែមិនសួររឿងខ្លួនឯងណាអត់ដែរសួររឿងខ្លួនឯងទេតែរឿងអាលោកហ្នឹងមានរឿងស្អីមែនតែលេងអាលោកខ្ញុំនិយាយមែនតើណាសាឡាទៅខ្ញុំកាគេនៅតាក់តងប្រដីខ្ញុំដែរចាអូនេះក៏មកក្រាស់មែនហើយខ្ញុំនិយាយត្រង់អត់ទេខ្ញុំសួរប្រដីខ្ញុំត្រង់ត្រង់បងមានដែរមានដែរត្រូវសាឡាស៊ីស៊ីមុនខ្ញុំទៀតបងធីក៏ដូចគ្នាគាត់មិនត្រូវខ្ចីអាយធំខ្ញុំពាក់អាយមើលលេងពាក់អាយធំខ្ញុំមកទៅដល់ពាក់ខ្ញុំទៅខ្ញុំរកមកយូរហើយខ្ញុំអាយធំខ្ញុំអត់ទៅទេដល់ពាក់ខ្ញុំត្រូវពាក់ឡើងមកយប់អរខ្ញុំសួរសារហ្នឹងតើបងជួមហ្នឹងហើយសំពីខាងព្រះមិនក៏តាក់តងមកមុនហ្នឹងបាទហ្នឹងហើយក៏តាក់តងមកក៏ប្រាប់ថាក៏ឆ្លងគ្នារយៈពេល1ឆ្នាំឯសាឡាហ្នឹងហើយរយៈពេល1ឆ្នាំហ្នឹងក៏មិនស្គាល់គ្នាលក្ខណៈថាជ្រៀតជ្រែកអីបានដែរតែក៏មានបញ្ហាថាមករយៈចុងក្រោយហ្នឹងគឺសង្សារបស់គាត់រៀងផ្លាច់ដាក់គាត់ចឹងនិយាយថាពេលខាងស្រីគេតាក់តងមកក៏ថាគាត់ទទួលស្គាល់ថាគាត់ប៉ិនប្រច័នដូចថាពេលខាងប្រុសគេទៅណាគឺសួរដេញដោគេរហូតនៅណាធ្វើអីគេនៅណាធ្វើអីគេចង់និយាយថាមនុស្សផនទៅពេលដែលគេលើកទូរស័ព្ទយើងគេលក្ខណៈថាគេលាក់បាំងដែរហ៎ចាបាទគេនិយាយត្រង់ទេហើយតែហើយទៅគាត់ប្រាប់ថាខាងប្រុសក៏បានតែងតែប្រាប់គាត់ថាបើជឿចិត្តគាត់អាហ្នឹងគំសួរដេញដោគាត់ច្រើនពេកចាព្រោះអីគាត់តែងតែផ្ដល់នៅការទុកចិត្តទៅខាងស្រីទៅខាងស្រីប្រាប់ថាមនុស្សផនទៅពេលដែលដើរលេងច្រើនពេកអាចនឹងស្គាល់អ្នកផ្សេងចឹងចាពេលយប់ឡើងគាត់ជួបជុំមួយមិត្តភ័ក្តិចង់និយាយថាថ្ងៃណាក៏កម្មវិធីរហូតដែរតែអត់ដែរនាំមកស្រីទៅវិញចាប៉ុន្តែគ្រួសារនាំទៅតែបើថាដល់លេងលក្ខណៈមិត្តភ័ក្តិគាត់នាំទៅទេហើយគាត់ចង់សួរថាគាត់គួរធ្វើម៉េចព្រោះគាត់មនុស្សស្រីប៉ិនប្រច័នណាគាត់មិនដឹងគាត់ទប់អារម្មណ៍មិនកំឲ្យប្រច័នសង្សារគាត់ច្រើនពេកណាគាត់ថាសង្សារធ្វើការអីគេធ្វើការធម្មតាចង់ដើរលេងរាល់យប់ទៅច្បាស់មួយមែនមិនធម្មតាមិនវិញទៅបងមិនធម្មតាហើយដើរលេងរាល់យប់ទៅគាត់ថាដើរលេងក៏មិនដើរលេងលក្ខណៈដាច់យប់ដែរសាលាតែគាត់ទៅរាល់យប់គឺមានកម្មវិធីរហូតហើយគាត់នឹងមិនដែរបានទៅជាមួយសង្សារទេគឺតលក្ខណៈគ្រួសារមិនឲ្យទៅតែពេលមិត្តភ័ក្តិមិនដែរបានទៅសោះហ្មងចាអត់ទេចង់និយាយថាអីបើដើររាល់យប់ពេកគាត់នេះដែរគាត់សបោលុយម្លេះអានេះចង់និយាយថាដើរម្ដងម្ដងមិនអស់តិចណាយើងធ្លាប់មែនតើពួកយើងយូរយូរម្ដងអីហ្នឹងបើថាដើរតែញ៉ាំអីញ៉ាំអីចឹងណាអឺពេលខ្លះយើងបារម្ភយើងនិយាយហេតុផលថាខ្ញុំមែនប្រច័នបងទេតែខ្ញុំបារម្ភអីចឹងណាដើរលេងយប់លោកចេះតែខ្លាចចាខ្លាចផឹកស្រាផឹកអីស្វឹងទៅមានគ្រូថ្នាក់មានអីអីអញ្ចឹងទៅឲ្យយើងរៀងចាស់ទុំជាងមុនអីបន្តិចទៅព្រោះសង្សារត្រឹមធម្មតាតែគាត់មានគាត់ប្រច័នចេះតែស្រឡាញ់ធម្មតាត្រូវទេចាបាទហ្នឹងហើយបន្តអឺតែស្រឡាញ់ប្រច័នតែគាត់មានប្រច័នហួសហេតុពេកដែរបានអត់ទុកចិត្តគ្នាចាចាព្រោះការប្រច័នការប្រច័នភាច្រើនមិនមែនកើតឡើងដល់ទៅឲ្យដល់ការស្រឡាញ់ជាមនុស្សស្លាប់មនុស្សខ្លះគឺការស្រឡាញ់មកគាត់កើតឡើងដល់អារម្មណ៍មកគាត់ហ្នឹងគឺអាត្មានិយមទី1ទី2អ្នកខ្លះកើតការប្រច័នដោយសារតែមនុស្សទាំងពីរអ្នកហ្នឹងអត់ទុកចិត្តគ្នាឥឡូវដល់រឿងមកស្រីអញ្ចឹងបើមិនគាត់ទុកចិត្តសង្សារមកគាត់ហេតុអីគាត់ត្រូវខឹងគាត់ត្រូវប្រច័នមកពីគាត់អត់ទុកចិត្តថាពេលទៅហ្នឹងតែមានស្រីទៅស្គាល់អ្នកនេះអ្នកនោះអីអញ្ចឹងទៅតែកាត់បន្ថយដល់លេងខ្លះទៅអាចដល់លេងរយយប់ពេកណាណាលេងអង្គុយដល់លេងមកយប់មកយប់រហូតដល់ថ្ងៃប្រហែលគាត់ស្បោលលុយដើមហ្នឹងបានសានណឡៃនៅដល់លេងផឹកស៊ីរយយប់
តែទៅពេលទៅចាប់ដៃប្រពន្ធទៀតគឺនិយាយលេងនិយាយមិនបានហ្មងយើងកុំថាអញ្ចឹងអានឹងដូចចាត់ណានិយាយក៏មិនផ្នែកដែរនេះសង្សារនិយាយគេមិនបានណាទៀតហ្នឹងហើយពេលនៅជាសង្សារមហាសានដើរលេងបានផ្លាយទៅចាប់ដៃប្រពន្ធវាលេងតែជាមួយឯងអានឹងឯងផ្សងសំណាងណាមិនដឹងតែមិនជាចាត់វាជួបទាំងទេហ្នឹងហើយអានេះគេថាឲ្យចាប់ដៃវាអញ្ចឹងយើងចេះទៅយើងនិយាយជាមួយគាត់សិនទៅណាព្រោះយើងថាអើចូលតាក់ទៅគ្នាបានមួយឆ្នាំដែរចង់និយាយថាយើងប្រាប់នេះប្រាប់ឲ្យល្អតែឥឡូវបងឯងចេះទៅបងឯងដើរលេងមួយយប់មួយយប់អស់ច្រើនហើយប្រាក់ខែយើងតែប៉ុណ្ណឹងហ្នឹងឯងគ្មានសំលុយកាត់ទួណាគាត់ផងហ្នឹងសំលុយសំអីគាត់ទៅដើរលេងពេកចឹងវាគាត់មិនសំទេណាមួយយប់យកគ្នាអឺសាក់និយាយទៅហើយឯងមើលទៅបើថាអឺទៅមុខមរុយទេក្នុងនាមយើងជាសង្សារទេយើងប្រញាប់កាត់ផឹកផឹងផឹងចាកុំឲ្យនៅយូរអូនឲ្យដាច់ភ្លឹមភ្លឹមទៅសង្សារឯងឲ្យស្អីស្អីចឹងបាទណាស្អីចាំយករបស់គេហ៎មកឥឡូវសុំបន្តទៀតណាចាឥឡូវសុំបន្តមកពីខាងណាពីខាងខ្ញុំមិនដឹងមែនបាទតនទទួលទូរស័ព្ទបានហើយចាំអាប់មកអីសួរស្នេហាយើងនេះសាលាបាច់មកសាលានេះខាងមកយើងពិសិដ្ឋកម្ពុជាគាត់ថាខ្ញុំមានចងល់មួយបើខ្ញុំចូលដណ្ដឹងសាលាតើបង្កប់ប្រមាណអត់សកលទេបងឯងមិត្តរួមការងារសូមកុំច្រណែនសាលាអីសាលាអីចាសូមជួយបកស្រាយចងល់ដសានធំធេងម្នាក់មួយផងចាអូចូលគាត់ស្អីបងមកសាកនេះគ្នាសិនណាចាំញ៉ាំសុយអីយោសិនណាបងហ្នឹងហើយខ្ញុំខោផ្ដាល់យោបល់ទេបងមិនសិនជាបាយមិនតាន់ផងខ្លួនទៅដើរចេញទៅល្អជាខ្ញុំមិនច្នៃទេបាទហ្នឹងហើយសាកសិនមកបងគេលោបាយទៅសាកគាត់ហើយបាយមានបញ្ហាគាត់បាយម៉ៅមក ABC ហ្មងអញ្ចឹងវាប៉ះពាល់ដល់ពូខ្ញុំអានេះខ្ញុំប្រាប់បាយទុកមុនប៉ះពាល់មិនខ្ញុំទេអីចាំសាឡាបុគ្គលិក ABC ស្រាប់ថាអឺអាមួយនឹងធ្វើការនៅ ABC ឯងទៅសាកមកស្មានតែវាមិនដែររុនវាជាងលូអូចាំគេមកគាត់ដល់ស្ថាប័នហើយរុនស្អីជាងលូអាខ្លួនណាស្គាល់រុនខ្លួនណាហើយណាគេមិនស្គាល់អីមានលូស្អីគេបាទចឹងហើយបាត់ឲ្យមកសាកសិនមកបងណាយើងកុំតន់និយាយអារឿងថ្លៃទឹកដោះថ្លៃអីហ្នឹងណាបាទសំខាន់ហ្នឹងមិនស្រួលលេងបើឯងមកយកតបភ្លើមចោះចេះទឹកដោះបែឯងងាប់ទៀតអរគុណតោះមកឥឡូវយើងសូមព័ត៌មានបន្តទៀតដល់បាទសូមស្នេហាពីខាងចំណែសូមអត់ទេសូមសនុមកពីខាងប្រិមត្តគាត់តែកតាំងមកសួររឿងប្អូនមកគាត់តិចដេសាប្អូនមកគាត់នឹងគឺបានជ្រលជុំមួយខាងសង្សាហើយឥឡូវនឹងគេដោះដៃមកស្នេហាគេចាំនឹងថាបើគាត់ទៅផ្លូវច្បាប់ផ្លូវអីហ្នឹងទៅតាមណាតាមណីព្រោះគាត់ថាប្អូនគាត់ហ្នឹងអាយុទៅតែប្រហែលជាមិនដល់15ឆ្នាំទៅទេបាទហ្នឹងទៅចង់ហើយហើយបើវាជ្រលជុំរឿងហ្នឹងម្ល៉េះតាមកឥឡូវនេះគេមិនតែមកឲ្យយើងជេរទេគេតែមកសួរថាគេត្រូវធ្វើម៉េចព្រោះខាងនោះគេរៀងខ្លាំងដែររបៀបគេនិយាយមកម៉ាំងម៉ាំងបែបគេដឹងរឿងអីគេរបៀបនិយាយមកបែបគេថាគេអត់ខ្វល់អញ្ចឹងណាទៅជ្រុលជុំមួយព្រមព្រៀងទេតែមានកូនមានអីអត់ទេអត់ទេមានកូនមានទេណាហ្នឹងហើយហើយមកទៀតតែប៉ុណ្្នឹងតែគាត់ជួយរឿងផ្លេចច្បាប់នេះបដាពាក្យបណ្ដឹងទៅបងអានឹងអានិច្ចជនតាមផ្លេចច្បាប់អានឹងមានបញ្ហាមានអីដាក់ពាក្យបណ្ដឹងអានិច្ចជនអឺតែថាអានិច្ចអានិច្ចជនវាយគេអានិច្ចជនរំលោភអានិច្ចជនតែជួយជួយម្នាក់ប្រុសនៅអាយុប៉ុន្មាន18ប្អូនស្រីនឹងគឺអាយុ15ណាល្មមសំគ្នានោះគឺចង់និយាយថាករណីនឹងប្អូនប្អូនស្រីស្រីមួយចំនួនឥឡូវនេះចង់និយាយថាបើយើងអត់ឲ្យតម្លៃខ្លួនឯងទេសួរថាណាគេឲ្យតម្លៃយើងណាចាំគេចេះស្រឡាញ់តម្លៃខ្លួនឯងតែពិតមនុស្សស្រីមានតម្លៃណាអូពីដើមនឹងនិយាយសិតតែប្រុសក៏សិតទៅងរទៀតណាទៅរត់ទៀងរាប់ខែរាប់ឆ្នាំតាមពេញចឹងដាច់ពី3ឆ្នាំហ៎បាទឆ្នាំព្រោះប៉ាខ្ញុំចង់និយាយថាបើប៉ាខ្ញុំធ្លាប់ទៅប៉ាខ្ញុំធ្លាប់ហ្នឹងហើយចង់និយាយថាគាត់ចូលស្ដីម៉ាក់ខ្ញុំហ៎យាយខ្ញុំគាត់ថាចេះបើសិនបើសួរនឹងបានរយៈពេល1ឆ្នាំជាងសាលាលើកទឹកផងស្អីផងកពុះជំនាន់ហ្នឹងយើងមានស្អីណាបាក់ទឹកបាក់ម៉ូទ័របូមទឹកស្រួលណាហើយផ្ទះក្បែរស្ទឹងមែនអត់ចាគាត់មើលសែងរហូតដល់ផ្ទះមែននៅចិត្តណាចាអើគេរកថាអឺអញ្ចឹងទៅអានេះបើចង់និយាយថាវ័យអនិច្ចជនអឺអានេះក៏មានទោសដែរដែលគាត់ប្រភេទក្រមអនិច្ចជនអាយុ15ឆ្នាំនឹងមានទោសតែថាអឺបើចង់សម្រួលគ្នាគាត់សម្រួលទៅព្រោះអានេះក៏គ្មានបង្ខំទេបើប្អូនគាត់នេះដែរនឹងគាត់ចង់ឲ្យថាអញ្ចឹងក្មេងឥឡូវគាត់អនិច្ចជនវាមិនអីនោះសែនមែនតើគាត់អនិច្ចជនតែគាត់ឆ្លាតឆ្លាតគាត់ដឹងហ្មងដឹងហ្មងក្មេងឥឡូវហ្នឹងណាអញ្ចឹងមិនថាអឺបើថាសម្រួលគ្នាបានគាត់សម្រួលទេបើថាគាត់ថាចង់ដាក់ពាក្យប្រដងហ្នឹងគាត់ដាក់ទៅព្រោះប្អូនគាត់អនិច្ចជនអញ្ចឹងណាសម្រួលគ្នាសិនទៅព្រោះរឿងខ្លះពេលខ្លះដាក់ពាក្យប្រដងមិនស្មើហើយខ្លួនវាស្មើនឹងយើងហើយខ្លួនយើងអ្នកដីគេដឹងទេហ្នឹងហើយតោះមកឥឡូវសុំបន្តមួយទៀតណាពីខាងមនិតបាទទទួលបានហ្មងចុះឃើញសម្រួលមិនស្អាតមិនមកកណ្ដាលហ្នឹងអត់ទេអាមេរិកគាត់និយាយមកចង់មានអ្នកខ្ញុំនៅក្នុងគ្នាអញ្ចឹងណាតែមកចង់មានអ្នកបិទ
តេមកតេមកអីចឹងតែខ្ញុំធ្វើមិនខ្លែងខ្ញុំអង្គុយសិនចឹងអីនេះហើយខ្ញុំទៅសួរអង្គស្អីហើយធ្វើមកលោកគ្រូទៅតាមគ្នាសួរធ្វើមកមកកណើមកកណើហើយអត់មើលមកខ្លួនឯងចង់ប្រៀបមួយមេហើយហៀងចៃសប៊ូម្ដងមកពួកខ្ញុំអត់មិនចៃសិនចេះនេះហើយយកទៅនេះសប៊ូនេះដាក់ទៅទៅទៅនោះតកេះតកេះនោះតម្លងចាប់នោះយកទៅទៅលីទៅដាក់ម៉ូតូទៅយកទៅទូលយកទៅផ្ទះទៅសួរទៅបាទមកបើសួរស្រុតតាមចាអត់ទេនិយាយលេងទេអណិតគ្នាចែកបាយសិនណមិនមកបាទតោះមកសិនណឥឡូវខ្ញុំសុំសួរពីខាងប្រិមិត្តមើលយ៉ាងដែលគាត់តាក់តងមកសុំសួរបងស្រីគាត់ថាគាត់តាក់តងមួយសង្សារផងគាត់គេមិនដែរនាំគាត់ទៅជួបម៉ែឪសាច់ញាតិគេដែរបែបអញ្ចឹងចែកខាងប្រុសហ្នឹងគាត់ថាការមុនពេលវេលាឲ្យគាត់ហ្នឹងគាត់ថាមានស្ទើរតែ24ម៉ោងហ្មងនៅមួយគ្នាគាត់ថាអត់នៅមួយគ្នានឹងតែពេលដែលពួកគាត់ទៅធ្វើការអត់ទេពួកគាត់ធ្វើការតាធ្វើការតែអាចនៅមួយគ្នាអីចឹងទៅណាហ្នឹងហើយធ្វើការធ្វើអីនៅមួយគ្នាហើយខាងប្រុសបានលុយបានកាក់មកក៏គេប្រកល់លុយគាត់អីបែបអញ្ចឹងហើយដល់ពេលត្រឹមរយៈពេលសារក្រោយនេះគាត់គាត់ថាឪពុកម្ដាយរបស់គាត់ដឹងរឿងហ្នឹងគាត់ទៅពេញចិត្តណាតែមិនមែនថាឪពុកម្ដាយសំបីតែបងប្អូនរបស់គាត់ហ្នឹងក៏អត់ពេញចិត្តដែរចាហើយដល់ពេលអញ្ចឹងទៅខាងប្រុសក៏ដឹងហើយអញ្ចឹងទៅហើយពួកគាត់ហ្នឹងក៏ចាប់ដើមចេះតែមានបញ្ហារកម្មរកមួយគ្នាហើយខាងប្រុសហ្នឹងក៏ចេះតែបោះពាក្យសម្ដីមកថាគេអត់មានលទ្ធភាពក្នុងការមើលថែគាត់ទេអញ្ចឹងណាគេក្រអញ្ចេះមួយអញ្ចោះពីរហើយណាមួយម៉ែឲ្យខាងស្រីណាត់ពេញចិត្តទៀតតាំងពីដំបូងមិនគាត់មិនໃຫយចាដំបូងគេមិនដឹងថាម៉ែឲ្យខាងស្រីណាត់ពេញចិត្តចាហ្នឹងហើយគាត់ថាគាត់បើបាញ់ໃຫយសម្រាប់គាត់ទៅគឺគាត់ថាម៉ែឲ្យគាត់អត់ពេញចិត្តតែគាត់មិនមែនដាច់ចហាងការថាឲ្យតាក់តងហ្មងទេហើយគាត់ថាសម្រាប់គាត់គឺគាត់មានលទ្ធភាពក្នុងការរកស៊ីចិញ្ចឹមខ្លួនឯងវាដូចអីដែលខាងប្រុសគិតថាអត់មានលទ្ធភាពចិញ្ចឹមមួយពីរអញ្ចឹងណាតែចាំតែអញ្ចឹងគាត់គិតថាប្អូនរបស់គាត់ហ្នឹងគាត់ត្រូវការគាត់គង់ប្អូនគាត់ដែរអញ្ចឹងទៅគាត់ក៏ចង់ប្រមូលខាងប្រុសហ្នឹងទៅទិញកៅអីប្អូនគាត់ហ្នឹងហើយហើយស្រាប់ខាងប្រុសហ្នឹងបោះពាក្យសំដីមកអើរបៀបថាពេញចិត្តអញ្ចឹងណាចាំពេញចិត្តអញ្ចឹងថាមនុស្សប៉ុណ្ណឹងហើយចាំបាច់ត្រូវគាត់គង់ឲ្យចេះមួយចេះពីរអញ្ចឹងតែក៏ប្រាប់ថាក៏ទាស់ពាក្យសំដីគ្នាខ្លាំងហើយគាត់ថានេះសម្រាប់គាត់ថាគាត់ខាងស្រីគាត់មានអារម្មណ៍ថាគាត់ដូចលះបង់ធំធេងហ៎គាត់ថាបើនិយាយពីប្រៀបធៀបបងប្អូនគាត់ប្រកាសឬក៏ពុកម្ដាយគាត់មិនគត់គង់ដល់គាត់គត់គង់មនុស្សប្រុសម្នាក់ហ្នឹងទេចាចាគាត់ថានិយាយទៅរបស់ល្អល្អរបស់ថ្លៃថ្លៃពេលខ្លះសុកចិត្តអត់ខ្លួនឯងដើម្បីទិញឲ្យខាងប្រុសហ្នឹងឯងបែបអញ្ចឹងតែឥឡូវហ្នឹងក៏ប្រាប់ថាចេះតែរលេះឆ្លោះមួយគាត់រហូតដោយចោទថាគេអត់មានលទ្ធភាពគេមិនមានហើយពុកម្ដាយគាត់អត់ពេញចិត្តគេឯងអញ្ចឹងទៅចាខ្ញុំស្អប់មនុស្សប្រុសបែបហ្នឹងហ្នឹងឯងចង់និយាយថានេះឥឡូវបងនិយាយមែនតើបងអូនស្រីណាចាឥឡូវចាត់ទុកថាឲ្យឆ្កែស៊ីចុះបាយត្មងទៅអូននិយាយឲ្យខ្លីបើនៅទៅហាក់ដាច់ទៅធានាជាងទៀតបើចង់និយាយថាមនុស្សប្រុសអត់មានទំនួលខុសត្រូវក៏ពិតក្តីស្រឡាញ់ពិតប្រកបទៅសំខាន់លើមនុស្សប្រុសនិយាយមែនតើណាចាំកន្លែងហ្នឹងទៅកំរអពុកម្ដាយនេះបានណាបើថាតាគេស្រឡាញ់យើងមែនតើគឺតាមគេបដូរផ្ដាច់ចង់មើលពុកម្ដាយគេមិនពេញចិត្តណាគឺអត់ណាអាតាំងពីដំបូងហ្នឹងមិនគាត់មិនថាគ្មានលទ្ធភាពមិនគាត់ថាមិននេះដល់តែអារស់នៅជាមួយគេឆ្អែតឆ្អន់នៃទៅពេលហ្នឹងមកធ្វើនិយាយថាមិនស្រឡាញ់តាំងធ្វើថាស្អីស្អីណាដល់កាហាយមកតាអញ្ចឹងចឹងប៉ះចំឯងទៀតហើយប៉ះចំអញអីនេះស្រួលរបស់គេដែរឲ្យលុយឯងវិញទៀតអត់ទេបងអូននិយាយមែនតើចាបាទខ្ញុំដឹងថាអឺជឿចិត្តអូនស្រឡាញ់ហើយឈឺចាប់ដែលថាខំលះបង់ព្រមចារីក្តីស្រឡាញ់ជូនគេតែបងថាមនុស្សប្រុសម្នាក់ហ្នឹងចាបងបានអាចបន្តទៅមុខទៀតក៏គ្មានបានស្អីដែរចាមានតែការវេទនាជប់មានតែការវេទនាអញ្ចឹងអឺវាសំណាងដែរយើងមិនទាន់បានមានកូនមានអីអញ្ចឹងចាត់ទុកថានេះជាបាត់ពិសោធន៍មួយសម្រាប់យើងអត់ទេខ្ញុំផ្ដាំឲ្យម្ដងហើយម្ដងទៀតសម្រាប់មនុស្សស្រីអឺសម្រាប់សូឡាខ្ញុំនៅតែប្រកាន់ខ្ញុំក៏ប្រញាប់បាត់ឲ្យខ្លួនប្រាណទៅគេម៉េះចាសូឡាឆ្ងល់ឡាបងចាំការចាំអីឲ្យសិនទៅចាំមនុស្សហ่าទូបីស្គាល់គ្នាប្រហែលឆ្នាំក្រោយក៏ដាច់មើលចិត្តគ្នាដែរហ្នឹងហើយយើងត្រូវផ្ដោតតម្លៃដល់ខ្លួនឯងព្រោះមនុស្សប្រុសខ្លះនឹងវាហែកគេយើងវាស្អីវាស្អីយើងអីអញ្ចឹងទៅណាខ្ញុំកុំនេះពេកកុំចេះថាងាយងាយពេកណានេះនិយាយមែនតើយើងត្រូវផ្ដោតតម្លៃដល់ខ្លួនយើងហ៎តើថ្លៃទឹកដោះតើបណ្ដាការក្រាបផ្ទឹមដល់កទេចូលតាមទៅត្រឹមទៅបាទខ្ញុំប្រកល់ឲ្យអ្នកឯងធ្វើអីធ្វើទៅបាទតើនេះយើងមិនតាន់ទេលែងតែរស់នៅជាមួយគ្នាអីអញ្ចឹងកើតទេណាហ្នឹងហើយអរគុណច្រើនតោះមកឥឡូវយើងសុំបន្តទៀតមកពីខាងស្រីពៅចាមកពៅចាបាទសុំសំណួរមួយពីខាងបងផលដែលគាត់ឆានមកបងរតនតាត
ចាគាត់ឆ្នាំនៅក្នុងប្រទេស ABC ហ្នឹងក៏សុំសួរបន្តិចសាឡាប្រាប់ថាគាត់ការជាមួយប្រពន្ធរបស់គាត់ហ្នឹងតាំងពីឆ្នាំ2014ហើយគាត់មកនៅខាងប្រទេសបារាំងណាគាត់មកធ្វើការចាហើយប្រពន្ធកូនរបស់គាត់នៅខ្មែរគាត់ថាពេលដែលគាត់មកនៅស្រុកបារាំងហ្នឹងគឺរបៀបមួយឆ្នាំគាត់មកលេងប្រពន្ធគាត់ម្ដងហើយមកលេងហ្នឹងមួយខែពីរខែអញ្ចឹងណាចាហ្នឹងហើយមួយឆ្នាំហ្នឹងបានមកលេងស្រុកខ្មែរម្ដងបានមួយខែពីរខែអញ្ចឹងទៅគាត់ថាហើយហីរៀងរាល់ខែគឺគាត់ផ្ញើលុយមករហូតប៉ុន្តែស្រាប់តែដល់ពេលមួយរយៈចុងក្រោយដែលគាត់ថាមកដល់ឥឡូវហ្នឹងគឺប្រពន្ធរបស់គាត់សុំគាត់លេងណាគាត់ថាសុំគាត់លេងហើយអត់ដឹងថាមានមូលចាថាគាត់ថាមិនមានមូលហេតុអីយើងជួបគ្នាទីទួអីអញ្ចឹងណាតែគាត់ថាបើសិនជាគិតជារឿងវាមិនធំដុំដល់ថ្នាក់បើប្រៃប្រពន្ធផ្សេងគេមិនអាចលេងលះបានទេហើយគាត់ថាតែមកប្រាប់គាត់លេងលះរបៀបបឋមហុយហុយហុយបឋមដូចបញ្ញាបញ្ញាបឋមហ្នឹងហ្នឹងហើយហើយក៏បែបថាគាត់អាចទៅស្រុកខ្មែរបានតែបើគាត់តាំងតទៅបើគាត់ឡើងចុះឡើងចុះឡើងចុះគាត់មិនត្រូវបញ្ហាជាមួយនឹងការងារហើយគាត់គាត់ការជាមួយប្រពន្ធមកគាត់នឹងសម្រាប់ពីពីយើទៅតាមច្បាប់អត់តែសម្រាប់គឺមានទាំងអស់ចាប់តាមចោលទាំងអស់គាត់មានកូន2នាក់ទៀតតែហើយគាត់ថារយៈពេលដែលគាត់តាំងពីគាត់មកឡើងនៅសុខរៀងហ្នឹងមកតាំងពី2014ហ្នឹងមកគឺគាត់មានលុយអីផ្ញើឲ្យរហូតមិនដាច់ចាក់ឲ្យខ្វាន់លុយចាយទេប៉ុន្តែបាទតែគាត់អត់ចង់ធានាប្រពន្ធគាត់យកទៅប្រាំងទេឬក៏មិនតាន់ប្រពន្ធគាត់មកធ្វើការនឹងសាលាហើយអាណត្តិដែលផុតនឹងគឺឆ្នាំ2021អូចិត្តដែរហើយចា2021ដែលទៅផុតនឹងហើយតែចង់យ៉ាងចែកមុននឹងមកនឹងគឺអូខេព្រមព្រៀងជាមួយគ្នាតាបាទចាមានកូនមានអីហ៎មានកូន2នាក់កញ្ញាស្លាប់ទៅកូន2ទៀតណោះនឹងហើយមិនអីហ្នឹងហើយតែចង់និយាយថាចែកបាទតោះមកកូនណាហ្នឹងហើយហើយដល់ពេលហើយឥឡូវគាត់ចង់សួរគាត់ថាប្រពន្ធរបស់គាត់និយាយថាមិនបាច់មកក៏បានដែរឲ្យតែនិយាយអូខេលេងលះហ្នឹងទៅបាច់ដាច់ឯងដឹងតែមានធ្លាប់ណាមនុស្សស្រីខ្លះពេលប្តីធ្វើការនៅកូរ៉េដូចថាដូចសុបាយចៃលុយដុល្លារផងអត់សុបាយចៃលុយដុល្លារផងមានលុយមានអីផងដូចនៅស្រួលដូចតណ្ហាវិជ្ជាទៅឡើងមកទៅហ្មងចាពេលខ្លះនេះវាតម្រូវការរបស់មនុស្សសាលាប្តីប្រពន្ធខ្ជាក់ខ្ជាក់មកអីចឹងទៅអូតែនេះយើងអនុដដល់ប្តីដែរប្តីចេះមកហើយប្តីចិត្តមកវិញទៀតហើយមើលទៅគាត់ស្រាញ់ប្រពន្ធខ្លាំងណាស់ណាបាទសាលាអឺអូខ្ញុំមិនដឹងថាម៉េចទេបងបើមនុស្សស្រីបើគេអស់ចិត្តហើយចាំឈ្នះទេអានេះតើគេអស់ចិត្តហើយគឺចាំឈ្នះទេអត់ទេពេលខ្លះនិយាយមែនតើណាពេលខ្លះមិនថាប្រៀបធៀបអីទេអឺមនុស្សស្រីខុសពីមនុស្សប្រុសអញ្ចឹងខុសគ្នាបន្តិចបន្តួចវាដាក់ខ្លះដែរអញ្ចឹងមនុស្សប្រុសជាងកើអាចថាមានស្រីតែប្រពន្ធដើមនៅយកទេតែបើមនុស្សស្រីអត់ទេអត់ទេមនុស្សប្រុសទ្រឹស្ដីរបស់គេចារឿងស្រីគេយកថែមយកតែបើឲ្យលេងប្រពន្ធគេលេងមនុស្សស្រីអត់ចេះទេថាមនុស្សប្រុសហើយមនុស្សស្រីមនុស្សប្រុសឧទាហរណ៍ថាក្នុងចំណោម10មានស្រី9ទៅ10បាត់ហើយប៉ុន្តែអាចមានមួយដែលលេងប្រពន្ធយកស្រីតែមនុស្សស្រីបើជ្រុលមានមនុស្សប្រុសហ៎10មាន8 9យកប្រុសបាត់ហើយយកប្តីហ៎គឺអញ្ចឹងហ្មងអញ្ចឹងហ្មងអត់ឃើញជាក់ស្ដែងអញ្ចឹងមែនអញ្ចឹងវាអាចលក្ខខណ្ឌទៅដែរទីមួយដោយថាដោយថាដុល្លារវាច្រើនដែរអញ្ចឹងណាមកពីមកពីបារាំងវានឹងខ្ជិះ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 ដែរដុល្លារបាទហ្នឹងហើយឲ្យបោករួមនឹងប្តីអត់នៅទៀតយូរយូរមកម្ដងអីទៅយើងអត់លេង TikTok លេងអីនោះមិនមានអ្នកចាប់អារម្មណ៍ទេសិពើបាទហ្នឹងហើយតោះហ្នឹងហើយអញ្ចឹងបើស្អើបងប្រុសនេះខ្ញុំមិនដឹងទេសម្រាប់ចិត្តលើបងទេបងបើសិនជាខ្វាត់គេមិនឈ្នះផងចាមានតែឲ្យគេទៅទៅអឺមានតែឲ្យគេទៅទៅតែសំខាន់នោះអាណិតកូននោះទៀតណាប្រពន្ធនោះមិនអត់ចេះអាណិតកូនអត់ចេះអាណិតកូនអាណិតអីណាសាក់ញ៉ៃឈ្មោះគាត់ម្ដងទៀតមើលថាឥឡូវមិនដែរអនឯងដោយសារអនឯងមានថ្មីឬក៏យ៉ាងម៉េចលោកគាត់មិនតាន់មានថ្មីមានអីអីអញ្ចឹងណាបាទមើលសួរគ្នាឲ្យច្បាស់លាស់ទៅមើលតែបើថាគេមានថ្មីគេទៅហើយចាំជាប់ទេដល់ទៅហើយបាទអរគុណបាទឥឡូវសុំមួយទៀតណាចា ABC កម្ពុជា 105.5 FM សូមបងមានព្រមដែរគាត់ប្រទះឃើញឡានដឹកថ្មហើយគាត់ដឹកច្រើនបងស្លាហើយបើកលឿនទៅជ្រុះថ្មទៀតតាមផ្លូវត្រូវគេថាឯងនៅខាងផ្លូវលេខ5ពីកំពង់ឆ្នាំងឡើងមកពេញវិញមកដល់កថាហៃជីអាចនឹងហួសទឹកហូតហើយហើយនឹងសុំបងមានមួយទៀតដែលសារមានព្រមខមមិននៅក្នុងការឡាយផ្ទាល់បងឈ្មោះទេ2ខីដែលគាត់សួរថាចង់ដឹងក៏ចង់ដឹងរឿងយុញមាញ់មកកូនចាប្រមកចាយរឿងដែរជួយគេក្នុងការនៃគុណធនាចរហើយគេចាប់ថាគាត់បោកហើយយើងសុំប្រកាសម្ដងទៀតហ្មងព្រោះយើងជិះយើងប្រកាសប៉ុមានច្រើនដងដើម្បីរកជនរងគ្រោះគ្រោះធ្នាក់ការពីយប់ថ្ងៃទី15ម៉ោងប្រហែលជា11ទៅ11កន្លះយប់ចា៎នៅខាងផ្លូវកបាត់ក្រុងសៀមរាបនៅខាងបដុំកបៃរៀលគុណធនាចរហ្នឹងគឺជនរងគ្រោះស្វឹងហើយដួលម៉ូតូគួយបាទដួលម៉ូតូចាំខ្ញុំធំឆ្លងតាមបោះសាឡាហ្នឹងហើយដួលម៉ូតូហើយរងរបួសធ្ងន់ណាហើយខាងប្រិមត ABC ដែលគាត់តាក់តឹងមកហ្នឹងគឺមានបងស្រីមានប្រិមត្តផ្សេងៗដែលគាត់បានឃើញហើយគាត់
ជួយឆែកលេខទូរស័ព្ទរបស់ជនក្រុមហ្នឹងតែតែគ្រួសារហើយនៅក្នុងទូរស័ព្ទរបស់ជនក្រុមហ្នឹងគឺមានលេខដែលសែលឈ្មោះគាត់បានតែដូចជាតែតាពីតែពីមានឈ្មោះភ័ក្រហើយគាត់តែទៅពេលយប់ម៉ោង11កន្លះហ្នឹងជួបអ៊ំសំណាក់ឈ្មោះភ័ក្រហ្នឹងគឺប្រាប់ថាស្គាល់ជនក្រុមហ្នឹងក៏ចាប់ទៅតែតែលេខផ្សេងទៀតទៅអញ្ចឹងណាហើយថាស្គាល់ទៀតតែខ្ចៃដានហ្នឹងគឺទូរស័ព្ទរបស់ជនក្រុមរោគ្រួសារតាក់តងមកក៏បានគ្រួសារគេមកទទួលជនក្រុមនៅខាងម្ដុំកបីកបីរៀលថាកបីរៀលហ្នឹងឯងកបីរៀលអញ្ចឹងឯងនៅខាងផ្លូវក្បាត់ក្រុងសៀមរាបហ្នឹងហើយមិនតែម្ដងម្សិលមិញហ្នឹងគឺខាងអ៊ំស្រីដែលឈ្មោះថាភ័ក្រដែលបានដែលប្រិមត្ត ABC បានតេទៅសួរថាសាច់ញាតិរបស់ជនក្រុមមែនហ្នឹងគឺតេមករករឿងវាថាគាត់ខឹងគាត់ជេរខាងបងស្រីដែលតេតែហ្នឹងថាតេតែគាត់កដាយប់នឹងបោគាត់អញ្ចឹងណាបោថាមានគ្រួសារគ្រោះថ្នាក់ច្រើនចោហើយពួកគាត់អាហាងដាច់ខាតព្រោះយប់ម្សិលមិញមកមកកញ្ចាំហ្នឹងយើងឲ្យគាត់ចូលអីហើយជាយើងប្រាប់គាត់ថាកាលនេះហ្នឹងមិនបោទេគ្រោះថ្នាក់មែនហើយលេខហ្នឹងសែលក្នុងទូរស័ព្ទជនក្រុមអញ្ចឹងណាតែគាត់ដាច់ខាតថាបើមិនបានជួបរឿងជនក្រុមទេគាត់នឹងដាក់ពាក្យបណ្ដឹងទៅបងស្រីដែលបានតេតែគាត់ទាំងកដាយប់ហ្នឹងអញ្ចឹងឥឡូវយើងសូមប្រកាសសួររកជនក្រុមដែលបានគ្រោះថ្នាក់ចរាចរណ៍ដួលម៉ូតូកាលពីយប់ថ្ងៃទី15នៅម៉ោង11យប់នៅកបីរៀលផ្លូវវៀងក្រុងផ្លូវកបាត់ក្រុងសៀមរាបនៅខាងសង្កាត់កបីរៀលផ្ទាល់ហ្មងព្រោះអ៊ំស្រីគាត់ខំខ្លាំងថាតែតើបោគាត់អីអញ្ចឹងតែយើងខ្លាចតែគាត់សាច់ញាតិរបស់ជនក្រុមឲ្យព្រោះសែវឈ្មោះហ្មងសាលាតែអាចគាត់ភាំងយប់ផងគាត់ធន់ខឹងតែមកទាំងយប់គាត់ក្រឃើញអញ្ចឹងណាយើងខ្លាចតែសាច់ញាតិគាត់ផងហើយជនក្រុមហ្នឹងពេលប្រិមត្តគាត់ថាពេលបងប្អូនមកយកហ្នឹងគេក៏ជាអ្នកនៅចិត្តកបីរៀលហ្នឹងដែរតែយើងមិនដឹងថាភូមិមួយណាចាអញ្ចឹងប្រកាសជនក្រុមដែលគ្រោះថ្នាក់ចរាចរណ៍យប់ថ្ងៃទី15ម៉ោង11យប់នៅកបីរៀលតាក់ទាំង ABC ផងបាទអរគុណច្រើនណាស់តោះមកឥឡូវយើងសូមស្រាសិននៅក្នុងកម្មវិធីបាទតោះបន្តមួយទៀតចាសូមមួយទៀតពីខាងប្រិមត្តសាស្ត្រក៏ផ្ដោតមកហ្នឹងគឺនៅផ្លូវ60ម៉ែត្រនេះក៏បែរថាមានឡានកុងតឺន័រមួយហ្នឹងបើកមានដឹកគូទូកុងតឺន័រចាប៉ុន្តែទូកុងតឺន័រនេះវាវែងជាងសាលាវាវែងជាងចង់ពាក់កដាហ្មងហើយឡានហ្នឹងគឺខ្សែភ្នំពេញ 3E0711 អសុំតោះភ្នំពេញ 3E0713 ចាភ្នំពេញ 3E0713 ក៏ថាមាននឹងសោពាក់កដាហ្មងហើយឮសោខ្លាក់បាទហ្នឹងហើយខ្លាចមានគ្រោះថ្នាក់មានអីចឹងទៅណាអរគុណតាលីយកសូមសម្រាប់សិននៅក្នុងកម្មវិធីសម្រាប់លោកអ្នកដែលគាត់ត្រូវការកម្មង់តេញនៅផលិតផលសុខភាព ABC គ្រប់មុខជាពិសេសត្រីក្តាមគៀវតក្រូចស្រស់ពោតណាគឺមានថ្ងៃហ្នឹងណាហើយនឹងគ្រប់មុខផលិតផលផ្សេងៗទៀតដែលលោកអ្នកត្រូវការតិចអាចចាត់ទៅមកបានណាចាតាមលេខបងសាលាម៉ាងគឺ010 499 4949 010 499 4949